ngày đây cái tha chiêng mây tranh mỏ snào sông tạm đòn cái tha snào sông để nè để sờ lăn kem nè anh cái tha chụp ban chụp từ ก็ลังเกตแต้มเนี่ยไอ้แสนปีบางเนี่ยนะครั้งยนต์อารมณ์มุยนิ่งไปเก็บรองเงยมันควันเพราะฉันมันรู้เดินดงสลัง แต่สำหรับเชียงใหม่เป็นคือทางออสลันเกแต่เนี่ยไอ้เนี่ยเชียงใหม่พอทางสลันเจ้าเนี่ยแต่ใจจังทำไมเอาลือnóก็ดาวthì đó chạy đồng thì đấy chụp sânสลับไปเบาะสายสลันไปสลันนิ้วสลันอย่าเตะติดจุนสลันไอ้จังนะมันtừสลันดาวสลันใส่ตะปีที่สลันจะโอนมวยนึงให้หลังกลุ่มนักใบโอโปรđóนะที่ยังจับดำเรือวันเรือไอ้โตได้ไอ้đấy nhậpไปมือกลางไอ้เตะจุนเตะมาดอกก็cáiทำมาผมมุ่งเปิดตัวเนี่ยcáiท่าเตะมาเอาเชียงใหม่ย่อลุยđi rồiให้จังจำกาวติดต่อ let's go ให้จริงโตดาวมือกองเตอดาวจมมาrồi học hay mà rồi học đó rồi cái con còn lật nào con tơ mà rồi học rồi giờ chi cũng ao sao con tơจะป้อนละอู้เลยถ้าเรานี่คือทำดอกแก่เตะจนนั้นคือถ่าเตะจนนี่คือถ่าเตะจนจ้าแทมดองคือกดตกจัดสภากรรมเชียงใหม่เหมือนเดิมทั้งนี้พองได้คือถ่าเพื่อการสำอาดแต่งอ้อแทมดองมาเส้นในขนมเตะในตัวไอ้กดด่าจูลเอาเกอกดจูลเตะทลายนี่ไอ้เตะกดคือด่าจูลเอาเกอจังนะanh on gì mà ทั้งนี้คือถ่าตายมันในไอ้เด้โบเชียงกดเมาโดยยังไงนั่งกดบะเบียร์เงี้ยมันเหมือนเดิมคือถ่ากดเงี้ยมันก็ด่าจูลเหมือนเดิมแทมดองคือถ่าสลัดนำตามโปรไว้ให้จังให้ก็มันเจ็ดไฟได้เชียงใหม่เพิ่มมันในไอ้แต่มาดองให้เราเพิ่มก็อมจ่าเตียเต็งกาแฟเอาจะได้เดี๋ยวดังจัดเชียงใหม่ดอร้อยอมใส่อันใหญ่บ้านท่ากาแฟที่มันสำคัญสำหรับเชียงใหม่เหมือนเดิมตายรอไงนี่คือเชียงใหม่เตอร์การกาแฟรอไงหมอขับกาแฟทำไปเตอร์การคลือในจังนะให้กาแฟนี่สำคัญเลยแต่ยังไปเจ๊ยังไม่ตายยังอดกาแฟเก่าแต่ anh on gì mà ให้ថ្ងៃនេះដែរគឺថាជាងមីបានថតសកម្មភាពជាងមីធ្វើការតាំងពីព្រឹករហូតដល់យប់តែម្ដងគឺថាចប់កន្លែងមួយទៅកន្លែងមួយទៀតថាដូចពាក្យគេថាចប់មករងទៅមករងអញ្ចឹងណាចង់យកអញ្ចឹងហើយលើគឺថាមានអីទៀតថាជូតសម្អាតប្រើគឺថាចាញ់កសែងជូតអញ្ចឹងដឹងថាលុយប្រើហើយជូតឡើងក៏មានជនជាតិចិនក៏តែមកតាមអញ្ចឹងណាព្រោះគាត់ហៅយើងទៅធ្វើមិនសិនជាគាត់ដែរអញ្ចឹងហើយជាងមីក៏មានតែបបាក់អីឆ្លើយជាងមីថាតឹងអីសាក់លោកប៉ាន់អញ្ចឹងទៅហើយលោកប៉ាន់ហ្នឹងក៏បាននិយាយមកវិញថាតឹងអីសាក់ពោខោនិយាយលេងសើចឲ្យបងប្អូនថារាល់ថ្ងៃជាងមីចេះច្រើនភាសាដល់ហើយមានតាំងពីវៀតណាមអង់គ្លេសចិនឥណ្ឌូនេស៊ីប៉ុន្តែគាត់ថាពេលជាងមីនិយាយទៅម្ដងគឺថាជនជាតិទាំងអស់ហ្នឹងគឺកវីក្បាលតែម្ដងគឺថាដល់ពេលយើងចេះដល់អញ្ចឹងទៅដល់ពេលយើងនិយាយទៅគាត់ទៅស្ដាប់មិនបានទេបាទគឺថាយើងចេះជ្រុលពេកហើយឥឡូវគឺថាអតិថិជនទី1យើងគឺបានបញ្ចប់ហើយអញ្ចឹងយើងចេញដំណើរទៅអតិថិជនទី2របស់យើងគឺឡៅប៉ាន់ហ្នឹងនិយាយលេងសើចបងប្អូនគឺថារាល់ថ្ងៃគឺថាជាងមីមានប្រជាប្រិយភាពខ្លាំងដែរមានតាំងពីជនជាតិខ្មែរជនជាតិវៀតណាមចិនឥណ្ឌូគឺថាមិនថាជនជាតិអីទេឲ្យតែបានស្គាល់ជាងមីគឺថាគាត់ស្រឡាញ់ចូលចិត្តតែម្ដងថាសេវាកម្មឬមួយក៏ការនិយាយលេងទេបាទព្រោះជាងមីគឺថារូបរាងសំខាន់ដែរអញ្ចឹងណាជាងរៀងក្រោយដឹងហើយឡើងចង្ងាចង្ដើឡើងពេញទឹកពេញដីហើយឥឡូវនេះគឺថាយើងមកដល់ផ្ទះឡៅប៉ាន់គឺថាបានឃើញសិនជាគាត់គឺថាស្អាតមែនតើគឺសិតតែជហ៊ុយសិតតែដីអញ្ចឹងណាហើយគាត់ខានលៀងយូរហើយបន្ទាប់ពីឃើញសិនជាគាត់បែបហ្នឹងហើយមានស្អីទៀតគឺថាលុយសុតទៀតហើយគឺដឹងតែលៀងបន្ទាប់ពីលៀងហើយគឺយើងបានធ្វើការឆាយហ្គាសឆាយឲ្យគាត់យ៉ាងដែរគឺថាម៉ាស៊ីនរបស់គាត់គឺមានការស្ទើរហ្គាសបន្តិចហើយខ្ញុំក៏បានថែមហ្គាសថែមឲ្យគាត់ទៅមានអីពិបាកទេព្រោះការងារនេះគឺជាជំនាញរបស់ខ្ញុំហើយឥឡូវគឺថាក្រោយលាងសម្អាតហើយបញ្ចូលហ្គាសរួចគឺថាចប់មករងទៀតហើយគឺថាឥឡូវចេញទៅមករងទៀតគឺថាផ្ទះសំណាក់ស្រែតឡាក់បាទទីតាំងរបស់គាត់គឺថានៅរោងចក្រនាគរាជខាងកើតជាភូផ្សារជាភូទៅចាបាទហើយផ្ទះរបស់គាត់គឺបន្ទប់គេនេះគឺថាស្អាតបងប្អូនបាទគឺសូមណែនាំតែម្ដងហើយតម្លៃគឺសមរម្យទេតម្លៃគឺថាមានបន្ទប់ធម្មតានិងបន្ទប់ VIP ចំណែកបន្ទប់ VIP គឺមានទេសភាពស្រូវស្រែយើងគឺថាមើលទៅទេសភាពស្អាតមែនទែនហើយកន្លែងមកមើលម៉ាស៊ីនត្រជាក់យើងនេះវិញគឺថាជាតិតែហ្មងបាទជាតិសុទ្ធតែម្ដងបាទគឺថាសុទ្ធតែហួយហើយឃើញបែបនេះហើយក៏តែមិនចាំយូរទេគឺថារៀបចំលាងសម្អាតវាតែម្ដងទៅហើយវីដេអូជាងម៉េចគឺថាឈានមកដល់ទីបញ្ចប់ហើយជាចុងក្រោយក៏សូមអរគុណបងប្អូនដែលចំណាយពេលវេលាដល់មានតម្លៃតាមដានវីដេអូដ៏សែនតប៉ែរបស់ជាងម៉េចតាំងពីដើមរហូតដល់ចប់ហើយបើតាមដានចប់ហើយកុំភ្លេចចុច like ហើយនឹង follow មកជាងម៉េចម្នាក់មួយផងសូមអរគុណសូមជម្រាបលាបាយបាយ